ខ្ញុំគណៈថ្លែងគុណដល់ជួនជាទីគោរពស្ការៈនិងសូមជម្រាបសួរទាវឯកឧត្តមអរលោកស្រីបងប្អូនជនជាតិទាំងអស់ជាពិសេសសមាជិកសមាជិកាដ៏អង្គក្លាហានរបស់គណៈបកសង្គ្រោះជាតិហើយបទពីនៅខាងថ្ងៃនេះខ្ញុំជឿថាបងប្អូនបានជឿហើយថាតើគណៈបកសង្គ្រោះជាតិគឺបន្តចេញពីណាមកគឺបន្តចេញពីមាតាបិតាគឺគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សដូច្នេះយើងបានប្រសូតនៅបទមួយដ៏អង្គក្លាហានដ៏មានបារមីខ្ពស់ដោយពលឺព្រះអាទិត្យដែលមានបារមីច័ន្ទយ៉ាងខ្លាំងមានវត្ថុអ្វីនៅក្នុងលោកនេះមិនត្រូវការពលឺព្រះអាទិត្យទេដូច្នេះហើយគណៈបកសង្គ្រោះជាតិទាំងអត្តន័យពាក្យពេចន៍ទាំងរូបសញ្ញាគឺបញ្ជាក់ថាជាគណៈបកមួយផ្ដល់សេចក្តីសង្ឃឹមនៃការរស់រើវិញនៃជាតិសាសន៍ខ្មែរយើងខ្ញុំយល់ឃើញថានេះជាប្រវត្តិសាស្ត្រដែលត្រូវចានៅក្នុងប្រវត្តិសាស្ត្រខ្មែរជាចាំបាច់ដោយយើងឃើញថាការបោះឆ្នោត20ឆ្នាំមុនមានចាក្នុងប្រវត្តិសាស្ត្រក៏ប៉ុន្តែលទ្ធផលនៃការចំណាយអាយុជីវិតរបស់ខ្មែរចំណាយធនធានរបស់បរទេសបានត្រូវពួកកណ្ដាលអំណាចផ្ដាច់ការបានត្រូវជន់បរទេសដែលចង់ដំបាក់យកទឹកដីខ្មែរយើងនេះប្រើគ្រប់ល្បិចខលបំផ្លិចបំផ្លាញលទ្ធផលនេះស្ទើរសូន្យទៅហើយមកដល់ថ្ងៃនេះគេជឿគេគិតថាគេអាចកំទេចខ្មែរទាំងអស់បានគេអាចទិញខ្មែរទាំងអស់បានគេអាចសម្លុតខ្មែរទាំងអស់បានក៏ប៉ុន្តែខ្មែរសំរងស៊ីនិងខ្មែរសិទ្ធិនោះมันអាចទិញបានมันអាចសម្លុតបានដោយបងប្អូនជនជាតិជ្រាបស្រាប់ហើយប្រវត្តិសាស្ត្រខ្មែរតាំងពីកកើតទឹកដីមកជាង2000ឆ្នាំមកនេះនៅពេលខ្លះមានខ្មែរដែលក្បត់ជាតិបានត្រូវដៃជើងជាមួយជនបរទេសបំផ្លាញជាតិយើងអស់ជាច្រើនចំនួនច្រើនលើកច្រើនសារមកហើយដែលទឹកដីដ៏ធំធេងរបស់យើងបានត្រូវបាត់បង់ប្រជារាស្ត្រដ៏ស្លូតត្រង់របស់ខ្មែរបានត្រូវគេសម្លាប់ក៏ប៉ុន្តែនៅក្នុងប្រវត្តិសាស្ត្រក៏បានបញ្ជាក់ដែរថារាល់ពេលណាដែលមានបរទេសមានជនខិលខូចបំផ្លិចបំផ្លាញកាត់សម្លាប់ខ្មែរក៏មានអ្នកស្រាវជ្រាវងើបឡើងដើម្បីការពារខ្មែរបានដែរថ្ងៃនេះគឺជាថ្ងៃប្រវត្តិសាស្ត្រដោយដែលប្រវត្តិសាស្ត្រមានពីមុននៅពេលមានអ្នកបំផ្លាញជាតិនិងមានអ្នកស្រាវជ្រាវងើបឡើងគឺគណបកសង្គ្រោះជាតិបងអូនជនជាតិទិដ្ឋាសនាខ្ញុំទៅមកពីបរទេសមកពីសហរដ្ឋអាមេរិកនិងកាណាដាខ្ញុំឃើញបងប្អូនខ្មែរនៅក្រៅប្រទេសកន្លងមកគាត់មានក្តីអស់សង្ឃឹមណាស់ប៉ុន្តែថ្មីថ្មីនេះក្រោយគណៈបកសង្គ្រោះជាតិបានបង្កើតហើយនេះព្រឹត្តិការណ៍ដ៏អស្ចារ្យបានកើតនៅលើឯនេះសម្បត្តិសម្រាប់ប្រជាប្រដ្ឋខ្មែរយើងឡងទៀតហើយលោកយើងអ្នកសង្គ្រោះជាតិបងប្អូនខ្មែរយើងនៅក្រៅប្រទេសដែលគាត់បានលឺសូគណៈបកសំរងស៊ីនិងគណៈបកស្ទឹកនៅរួមរុំគាត់ខ្លះគាត់ថាដូចជារស់ឡើងវិញម្ដងទៀតចឹងដល់ព្រលឹងជាតិរបស់គាត់ស្ទើរស្លាប់បាត់ទៅហើយនៅសល់តែរូបទេរស់នៅផ្ញើលើទឹកដីគេគាត់អត់ចង់បាត់ទឹកដីទេទោះបីគាត់រស់នៅបានកន្លែង
សុខសប្បាយក៏ដោយគាត់ចង់ឃើញមាតុភូមិជាទីស្នេហារបស់គាត់នេះជាម្ដាយរបស់គាត់នេះនៅបីបាច់ថែរក្សាដើម្បីឲ្យកូនចៅរស់នៅបន្តទៅទៀតព្រឹត្តិការណ៍ដែលខ្ញុំទៅកន្លងថ្មីថ្មីនេះបងប្អូនបានប្រាប់ខ្ញុំថាការជួបជុំគ្នាបែបនោះដែលខ្ញុំបានទៅនេះគាត់ថាធ្លាប់មានកាលពីសម័យជិតបោះឆោតឆ្នាំ93ដែលកំឡុងហ្វុនសបៃខ្លាំងនោះឥឡូវនេះប្រជាប្រដ្ឋនៅក្រៅប្រទេសបានជួបជុំគ្នាយ៉ាងសន្ធឹកសន្ធាប់ឡើងទៀតហើយបងប្អូននៅទីក្រុងម៉ុងរ៉េអាល់ប្រទេសកាណាដាខ្ញុំជាមួយអាដាមសំរាស៊ីបានទៅរួមដំណើរជាមួយគ្នាបានទទួលការស្វាគមន៍ពីបងប្អូនខ្មែរនៅទីនោះពី2ទៅ3000អ្នកបងប្អូនមិនដែលមានទេក្នុងប្រវត្តិសាស្ត្របងប្អូនស្រេចជាយកុសអបអសាទររហូតដល់កក្រាកនេះព្រឹត្តិការណ៍ដ៏អស្ចារ្យនៅពេលនោះនៅថ្ងៃដែលខ្ញុំជាអាដាមសំរងស៊ីឡើងលើឆាកបើជាប្រវត្តិខ្មែរ2 3000អ្នកក្រោយអំពីយើងថ្លែងសន្ទរកថាចប់ស្រាប់តែមានសត្វមួយហ្វូងហៅពុលបាទសត្វច្រើនណាស់បាទឡើងខ្មៅងឹតពីលើយើងបាទជាបាតុភូតមួយដ៏អស្ចារ្យកណ្ដាសត្វទៅបាត់លាក់លៀងរាវចំកន្លែងដែលយើងជួបជុំគ្នានោះបាទលាក់តាមផ្លែនេះបងប្អូនថៃបាត់តែម្ដងហើយធ្លាក់តែកន្លែងដែលយើងជួបជុំគ្នាក្រៅពីនោះអត់មានធ្លាក់ទេនេះជាបាតុភូតមួយបាទបង្ហាញថាសូមបីតែប្រអត់ប្រព្រំទេវតាបារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយក៏មកជួយសង្គ្រោះខ្មែរវិញដែរបងហើយជាប្រវត្តិសាស្ត្រជាព្រឹត្តិការណ៍មួយដែលយើងទាំងគ្នាមានជំនឿថាទឹកដីខ្មែរមិនត្រូវបាត់បង់ជាដាច់ខាតជាយើងគណៈបកសង្គ្រោះជាតិខ្ញុំជាមួយអាដាមសំរងស៊ីបាទទៅទីក្រុងញូវយ៉កជួបជាមួយខាងអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការបោះឆ្នោតយើងបានលើកចំណុចចំចំប្រាប់គេតែម្ដងគឺពីរចំណុចដោយអាដាមសំរងស៊ីបានជំរាបជូនបាញ់នេះទី1ដូរសមត្ថភាពកជបនិងដូរនីតិវិធីកជបទី2ត្រូវឲ្យមានវត្តមានអាដាមសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដើម្បីចូលរួមប្រគួតដោយសេរីក្នុងការបោះឆ្នោតបញ្ហាសំខាន់នៅលើសារនយោបាយសារនយោបាយរបស់យើងដោយអាដាមប្រធានសំរងស៊ីបានមានប្រកាសហើយគឺយើងអត់យកខ្មែរណាធ្វើសត្រូវនេះនយោបាយយើងខ្មែរតែមួយនយោបាយយើងសង្គ្រោះខ្មែរសង្គ្រោះជាតិគឺសង្គ្រោះខ្មែរខ្មែរគណៈបកណាក៏ដោយឲ្យតែខ្មែរយើងសង្គ្រោះទាំងអស់គ្នាជាយើងគណៈបកសង្គ្រោះជាតិជោគជ័យថ្ងៃនេះជាជោគជ័យប្រវត្តិសាស្ត្រជាការចិត្តចាប់ផ្ដើមក៏ប៉ុន្តែជាការបង្ហាញនៅជោគជ័យដែលយើងមើលឃើញពិតប្រាកដនៅថ្ងៃខាងមុខនេះបាទចាប់ចាប់ក្នុងរៀនជាប្រធានគណៈបក្សសិទ្ធិមនុស្សត្រង់នាមជាអនុប្រធានចលនាប្រជាធិបតេយ្យសង្គ្រោះជាតិហើយនឹងជាអនាគតអនុប្រធានគណៈបក្សសង្គ្រោះជាតិយោងតាមកិច្ចព្រមព្រៀងជាមួយថ្នាក់ដឹកនាំគណៈបក្សទាំងពីរខ្ញុំជឿឃើញថាយើងមិនអាចបែកបាក់គ្នាបានជាដាច់ខាតមិនមានថ្ងៃដែលយើងត្រូវបែកបាក់គ្នាទេបងប្អូនយើងបែកបាក់គ្នាយើងស្លាប់ទាំងអស់គ្នាមិនមែនស្លាប់តែបក្សសិទ្ធិមនុស្សនិងបក្សសង្គ្រោះជាតិទេបក្សប្រជាជនក៏ស្លាប់ដែរឲ្យតែយើងបែកបាក់គ្នាមានន័យថាបើសិនណាគេខ្ចីដៃខ្មែរសម្លាប់ខ្មែរអ្នកប្រជាអស់ដល់វេនគាត់ហើយបាទនេះជានយោបាយ
ដល់ដដែលរបស់គាត់ទេឈ្នានពានយើងសៀមបៃយួនធ្វើអញ្ចឹងតាំងពីដើមមកដដែលដែរនេះដូច្នេះយើងជូនតាំងគាត់មុនយកបត់ទៅចោះណាបងប្អូនអញ្ចឹងយើងអត់មានថ្ងៃបាយបាក់គ្នាទេហើយគ្មានថ្ងៃដែលគេមកចាក់ឆ្កាស់យើងឲ្យបាយបាក់គ្នាទេគ្មានថ្ងៃដែលយើងត្រូវដណ្ដើមគ្នាធ្វើធំទេខ្ញុំបានបញ្ជាក់ហើយបញ្ជាក់ទៀតខ្ញុំគាំទ្រអាយដាមសំភីជាប្រធានរបស់ខ្ញុំជានិច្ចលោកចាក់កុំសម័យថៃលោកកំសខាចង់ដណ្ដើមធ្វើទៀតអត់មានថ្ងៃហ្នឹងទេណាបងប្អូនណាបាទអត់មានទេយើងចង់បានការរួមរងមួយដល់រឹងមាំតាមភាពស្មោះត្រង់នឹងគ្នាខន្តីការយល់គ្នាអ្នកទាំងអស់គ្នាហើយជាជោគជ័យដល់រឹងមាំនៃការរួមរងគ្នាតើណាគ្នារះហើយបងប្អូនខ្មែរអើយទៅនឹងការថ្មីព្រះអាទិត្យរះហើយបងប្អូនខ្មែរអើយទៅនឹងការថ្មីព្រះអាទិត្យសង្គ្រោះលោកីការពារបរិយបំរើរាជខ្មែរព្រះអាទិត្យបានរះពន្លឺចាំងចេះនងប្តីល្ហែល្ហែព្រះអាទិត្យបានរះពន្លឺចាំងចេះនងប្តីល្ហែល្ហែនងប្តីសុខសាន្តជូនខ្មែរស្ម័គ្រចូលរួមថែទឹកដីខេត្តមរាព្រះអាទិត្យរះហើយបងប្អូនខ្មែរអើយកន់តើយដល់ណាព្រះអាទិត្យរះហើយបងប្អូនខ្មែរអើយកន់តើយដល់ណារួមគ្នាសង្គ្រោះជាតិណាចូលរួមរក្សាទឹកដីរុងរឿងដែលជាស្នាដៃនៃជាតិខ្មែរយើងមករួមនឹងបាក់ថ្មីដែលជាស្នាដៃនៃជាតិខ្មែរយើងរួមរួមគ្នាមកសំកាំងប្រជាធិបតេយ្យដោយសង្គមជាតិបាំងរូបព្រះអាទិត្យមានក្តីសច្ចរិតឈ្មោះសង្គ្រោះជាតិបាំងរូបព្រះអាទិត្យមានក្តីសច្ចរិតឈ្មោះសង្គ្រោះជាតិខ្មែរអើយខិតខំខ្មៃខ្មៀតបំបាក់ល្បិចស្មៀតមេបាក់ផ្ដាច់ការផ្ដំគ្នាជាកំឡាំងត្រហ៊ានតតាំងតាំងចិត្តផ្ដាច់ញាផ្ដំគ្នាជាកំឡាំងត្រហ៊ានតតាំងតាំងចិត្តផ្ដាច់ញាផ្ដំចិត្តលងនឹងព្រះអាទិត្យថ្លាដោយចិត្តឋានខ្លាការពារបរិយរៀងរះពលឺចាំងចេះច្បាស់នោភាលីព្រះអាទិត្យរៀងរះពលឺចាំងចេះច្បាស់នោភាលីព្រះអាទិត្យសង្គ្រោះប្រុសស្រីពីជនអប្រិយក្រុងចំការស្រែ